តឡាចមួយស្រាលស្រាលដើរចូលឆ្វេងមកជើងអូយ ចូលបង្គោលសទឹកទី1 round 1គណៈថាប្តីជាទីគោរពប្រិយមិត្តជាទីមេត្រីទស្សនាសម្រាប់គូពិសេសទី3ចូលមកអត់ទុកយូរទេបង្គោលឈៀវគេមានឈ្មោះតាចិនចាវឯបង្គោលក្រហមនេះបាទសុផលបូរ៉ាបូរ៉ាបង្គោលក្រហមអ្នកលេងក្បាច់គុណបុរាណខ្មែរនៅស្រុកស្អាងខេត្តកណ្ដាលបាទជាមួយអ្នកលេងគុណខ្មែរមកពីខេត្តបាត់ដំបងនេះកែងរូណែចូលមកទុកយូរទេបាទគូនេះចូលណែកាត់តឡាចមួយឆ្វេងស្រាំសងទៅណែស្រាំម្ដាយពីបង្គោលខៀវអោបចាក់ជង្គង់ពីកីឡាករបង្គោលក្រហមសងបូរ៉ាបូរ៉ាអ្នកលេងគុណខ្មែរនៅស្រុកស្អាងយើងណែឆ្វេងស្រាំមួយពីរពីបង្គោលខៀវអោបព្រាកចាក់ជង្គង់មួយពីរពីកីឡាករបង្គោលខៀវខៀវមានឈ្មោះថាឈើបចិនចៅតែសនាជាបន្តកាត់តឡាចមួយពីបង្គោលខៀវណែសងណែកែងមួយពីកីឡាករបង្គោលក្រហមអោបគ្រាអោបគ្រាចាក់ជង្គង់មួយពីបង្គោលក្រហមបូរ៉ាបូរ៉ាយ៉ាងណាយ៉ាងណីវាយក្បាច់បាទតាមរបៀបដែលលោកគ្រូធ្លាប់បង្ហាត់ណែកែងបាត់មួយពីបង្គោលខៀវតែបូរ៉ានៅតែមិនអីជំនាញក៏ល្អកម្ពស់ក៏ល្អតាមចង្វាក់ភ្លេងឆ្វេងម្ដាយខៅឆ្វេងស្ដាំមួយពីរអោបគ្រាចូលចាប់កែងកែងបាទលោកគ្រូអញ្ញាកដាគឺលោកគ្រូសានកឹមសួរចាប់បំបែកទស្សនាជាបន្តដើរចូលដើរចូលកាត់តឡាចមួយស្រាលស្រាលពីបូរ៉ាកែងមួយពីបូរ៉ាវិញស្ដាំមួយពីរទស្សនាជាបន្តកាត់តឡាចមួយស្រាលស្រាលដើរចូលឆ្វេងមកជើងអូយ ចូលបង្គោលស1 2 3 4 5 6 7 8បុក អីយ៉ា 9 10 អូយបោបអសាតោឈើបចិនចាវអ្នកលេងគុណខ្មែរមកពីបាទសូមផ្ដល់ទូនទីជូនទៅដល់បាទលោកគ្រូគណៈកម្មការប្រកាសលទ្ធផល បាទសូមអរគុណកីឡាករបង្គោលខៀវឈឿបច័ន្ទចៅទទួលជ័យជំនះដោយផ្ដួលបង្គោលក្រហមឲ្យបោះបង់ការប្រកួតក្នុងទឹកទី1។